Hi guys, welcome back to my channel Kim Learn English. Today I have some vocabulary about kitchen vocabulary to teach you. បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Kim Learn English សាជាថ្មីដោយថ្ងៃនេះខ្ញុំមានជាពាក្យបាទសម្រាប់អនុវត្តមានថាពាក្យមួយចំនួនបាទដែលឲ្យប្រើប្រាស់នៅក្នុងផ្ទះបាយបាទដែលបងប្អូនធ្លាប់ជួបជាច្រើនមកហើយប្រើប្រាស់មួយចំនួនពាក់ព័ន្ធទៅនឹងផ្ទះបាយប៉ុន្តែលក្ខណៈខ្លីទេសម្រាប់វីដេអូនេះអូខេអញ្ចឹងយើងមើលមាន kitchen vocabulary បាទមានថាវគ្គស័ព្ទដែលប្រើនៅក្នុងផ្ទះបាយឬក៏ពាក់ព័ន្ធទៅនឹង cooking ចំអិនអាហារឬក៏អីផ្សេងៗយ៉ាងទៅណា Okay, now let's start everyone. Yeah, to cook rye. Yeah, to cook rye, what does it mean? Yeah, ដាំបាយ Okay, to cook rye នឹងប្រែថាដាំបាយពីព្រោះពាក្យនេះគឺជាពាក្យដែលសាមញ្ញមែនទែនដែលបងប្អូនប្រើជាប្រចាំថ្ងៃតែម្ដងប៉ុន្តែបងប្អូនមួយចំនួនគាត់អត់ទាន់បានដឹងទេថាតើពាក្យដាំបាយនេះជាភាសាអង់គ្លេសបកប្រែថាម៉េចឬក៏និយាយថាម៉េចណាអូខេអញ្ចឹងយើងអាចនិយាយថា to cook rye yeah cook rye ប្រែថាដាំបាយអូខេ for example I have already cooked rye for you yeah I have already cooked rye for you yeah បកប្រែថាម៉េចទៅខ្ញុំបានដាំបាយឲ្យអ្នករួចរាល់អស់ហើយឬក៏ខ្ញុំបានដាំបាយឲ្យអ្នករួចហើយ okay and here are the picture okay so the next to boil water yeah to boil water បកប្រែថាដាំទឹកបាទអញ្ចឹងវាពាក្យហ្នឹងវាលក្ខណៈផ្សារភ្ជាប់គ្នាវាស្តៀងគ្នាណាមានន័យថាដាំបាយដាំទឹកណា okay again to boil water យ៉ាបកប្រែថាដាំទឹក okay now let's go to the example yeah I'm boiling water for making yellow noodle បាទបកប្រែថាខ្ញុំកំពុងដាំទឹកសម្រាប់ឆុងមីបាទឬក៏យើងអាចប្រើថាស្រស់មីអញ្ចឹងណាអូខេអញ្ចឹងពីថា make យ៉ា make នេះយើងប្រើចំពោះតែបាទឬក៏យើងប្រើចំពោះមីអញ្ចឹងយើងអាចប្រើថាឆុងណាដូចជាយើងអាចប្រើពាក្យ make tea ឆុងតែឬក៏ make yellow noodle បាទអញ្ចឹងពាក្យថា yellow noodle បាទប្រែថាមីណា Okay again I'm boiling water for making yellow noodle ខ្ញុំកំពុងដាំទឹកសម្រាប់ឆុងមី Okay in the picture everyone yellow noodle okay okay now let's go to the next slide everyone okay to cook or you can say to prepare food បាទអញ្ចឹងពាក្យទាំងពីរនេះមានអត្ថន័យដូចគ្នាណាបកប្រែថាធ្វើម្ហូបបាទមិនមានដាំបាយដាំទឹកអញ្ចឹងពាក្យមួយនេះគឺបកប្រែថាធ្វើម្ហូបណាអញ្ចឹងយើងអាចប្រើពាក្យថា to cook មួយម៉ាត់ឬក៏ to prepare food right prepare food បាទបកប្រែថារៀបចំអាហារណាមែនធ្វើម្ហូបហើយ Okay now let's go to the example my mom is cooking fried secret for us again my mom is cooking fried secret for us យ៉ាបកប្រែថាម្ដាយរបស់ខ្ញុំកំពុងធ្វើម្ហូបបាទម្ហូបអីគេបាទឆាក្តាមសមុទ្រសម្រាប់ពួកយើងបាទអញ្ចឹងពាក្យថា fried secret ប្រែថាឆាក្តាមសមុទ្រ Okay again my mom is cooking fried secret for us ម្ដាយរបស់ខ្ញុំកំពុងធ្វើម្ហូបឆាក្តាមសមុទ្រសម្រាប់ពួកយើង Okay so the fried secret look delicious everyone Okay now let's go to the next yeah អញ្ចឹងពាក្យបន្ទាប់នេះគឺពាក្យផ្សេងទេណាបាទជាប់ពាក់ព័ន្ធនឹងអាហារមិនទេបាទឈ្មោះទេគឺ to pickle yeah to pickle plus noun អញ្ចឹងពាក្យថា pickle ហ្នឹងបាទយើងថែមតា d មកតើមកយើងបូកជាមួយនឹងនាមបាទបកប្រែខ្មែរប្រើថាជ្រក់បាទដូចយើងជ្រក់អីគេបាទជ្រក់តលឹងតឹងបាទជ្រក់តសក់ឬក៏ជ្រក់អីអញ្ចឹងយើងបូកជាមួយ noun បាទនាមvegetable បន្លែហ្នឹងគឺយើងដាក់នៅកន្លែងជាប់ជាមួយនឹង pickle ទៅមកយើងអាចបកប្រែថាជ្រក់ឲ្យប៉ុន្តែគាត់ជ្រក់ចុចមកណាជ្រក់អីគេ Okay now let's go to the example yeah pickled cucumber
yeah pickle cucumber ប្រថាជ្រក់ត្រសក់ណា pickle cucumber បាទអញ្ចឹង cucumber ហ្នឹងប្រថាត្រសក់គឺសំដៅទៅលើត្រសក់ជ្រូងបើសិនយើងប្រើពាក្យថា large cucumber ប្រថាត្រសក់ស្រូវបាទវាធំជាងហ្នឹងណាសម្បល់ខ្មែរហ្នឹងចឹងយើងអាចប្រើពាក្យ pickle large cucumber មកណាបើសិនយើងចង់ប្រើតែ cucumber គឺត្រសក់ធម្មតាហ្នឹងណា Okay, now let's go to the next. Pickle cabbage. Yeah, pickle cabbage. Yeah, ប្រថាជ្រក់ស្ពៃបាទប៉ុន្តែ cabbage នេះស្ពៃសំដៅទៅលើស្ពៃក្តោប Okay. Pickle cabbage ប្រថាជ្រក់ស្ពៃបាទ Okay, the next. Pickle African cabbage. អញ្ចឹងពាក្យថា African cabbage. Yeah, African cabbage ហ្នឹងប្រថាមមាញបាទអញ្ចឹងយើងដាក់ពាក្យថាជ្រក់នៅពេលមក pickle African cabbage បាទបកប្រថាជ្រក់មមាញ Okay. Okay, let's go to the next. Pickle bean sprout. Yeah, bean sprout ប្រថាសណ្តែកបណ្ដុះបាទអញ្ចឹងដាក់ថា pickle bean sprout ប្រថាជ្រក់សណ្តែកបណ្ដុះ Okay. Okay, go to the next. Pickle sesame javanica. Yeah, again. Pickle sesame javanica. Yeah, បកប្រថាជ្រក់ផ្កាស្នោ Okay. អញ្ចឹងពាក្យថាផ្កាស្នោនេះវាវែងតិចបាទប្រើលក្ខណៈផ្សំច្រើនណា Jasmine javanica. Yeah, បកប្រថាផ្កាស្នោ Okay, yeah, go to the last one, everyone. Yeah, pickle liver and egg. Pickle liver and egg. Yeah, ប្រថាជ្រក់ពងអង្ក្រង Okay, you can see in the picture. Okay, អញ្ចឹងពាក្យថាអង្ក្រងយើងប្រើពាក្យ liver and យ៉ាបើពាក្យថា and មួយម៉ាត់ហ្នឹងបើប្រើថាស្រមោចណា Pickle liver and egg ប្រើថាជ្រក់ពងអង្ក្រង Okay, everyone, that's all. Yeah, for the vocabulary today. And thank you for watching. Yeah, if the newcomer just started to watch the video, don't forget to subscribe my channel to get the new upload video. Thank you.